United. Golf is what we believe. We are Arsenal fans. We are Arsenal fans. We are Arsenal fans. We are celebrating. Come on, we can now. We can now. អ្នកគាំទ្រអាសណលត្រូវបានចាប់ខ្លួនជុំវិញអបអរជ័យជំនះលើ Manchester United នៅប្រទេស Uganda យោងតាមការចុះផ្សាយរបស់ Daily Mail សារព័ត៌មានរបស់ប្រទេសអង់គ្លេសបានចុះផ្សាយថាអ្នកគាំទ្រអាសណលប្រមាណ20នាក់ត្រូវបានចាប់ខ្លួនក្រោយដង្ហែក្បួនអបអរជ័យជំនះលើក្រុមបេសកហូម Manchester United បន្ទាប់ពីយកឈ្នះ3-2ពីនៃកីឡដ្ឋាន Emirates សប្តាហ៍ទី20នៃក្របខ័ណ្ឌកម្ពុជា-អង់គ្លេស ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូវនៅលើ គណៈលោកសែនលឺបដែលជាមេក្រុមរបស់អ្នកគ្រប់គ្រងអាសណលនៅប្រទេសយូកាន់ដាក៏ត្រូវបានប៉ូលីសចាប់ខ្លួនផងដែរលោកសែនលឺបត្រូវបានគេស្គាល់ថាជាហ្វីលីកបាគីរ៉េជាបុគ្គលិកទូរទស្សន៍និងជាអ្នកផលិតវីដេអូកំប្លែងតាមTikTok ហើយវីដេអូរបស់លោកភាគច្រើនឌឺដងមែនឆេស្ទ័រយូណៃតេដគូដឹងផងដែរថាបីគ្រាប់របស់អាសណលសុទ្ធបញ្ចូលទីដោយអេដវ៉ាតនីកេតាចំនួន2គ្រាប់ម្នាក់ឯងនៅនាទីទី21និង90 ខណៈបាកយូសាកាសុទ្ធបញ្ចូលទីនៅនាទី50បីរីឯពីក្រុមរបស់បេសកហូម Manchester United សុទ្ធបញ្ចូលទីដោយម៉ាកូរ៉ាហ្វតនៅនាទីទី13និងឡាសាន់ដ្រូម៉ាទីនេសនៅនាទីទី54បច្ចុប្បន្នអាសណលក្រោមការដឹកនាំរបស់លោកមីកេអាទេតាគ្រូបង្វឹកជនជាតិអេស្ប៉ាញកំពុងតែឈរនៅកំពូលតារាងព្រីមៀរលីកក្រោយឆ្លងកាត់16ពិន្ទុឈ្នះ16ស្មើពីនឹងចាញ់1មាន50ពិន្ទុនៅក្នុងដៃសូមអរគុណចំពោះការគាំទ្រធប់ញូ